ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា អរគុណ ដែល បាន តាម ដាន វីដេអូ របស់ នាង ខ្ញុំ បងប្អូន នេះ ក៏ ជា វីដេអូ ចាស់ របស់ នាង ខ្ញុំ ដែល ខ្ញុំ បាន ទៅ លេង នៅ ក្នុង ប្រទេស ម៉ាឡេស៊ី ខែ មុន នេះ បងប្អូន ដែល ខ្ញុំ បាន ធ្វើ ជា វីដេអូ ឲ្យ បងប្អូន មើល បងប្អូន តាម ដាន ទាំង អស់ គ្នា តែ ក្នុង ទីក្រុង កូឡាឡាំពួរ មាន ទិដ្ឋភាព ល្បី ខ្លាំង បងប្អូន តាម ដាន ជាមួយ ខ្ញុំ ទាំង អស់ គ្នា ណា Hi everyone, welcome back to Malaysia, day 2 in Malaysia KL. Please enjoy with me. បងប្អូនឥឡូវខ្ញុំកំពុងធ្វើដំណើរទៅតាមផ្លូវទៅអាគារភ្លោះបងប្អូនសំដៅទៅអាគារភ្លោះទៅលេងនៅក្នុងផ្សារតាមអាគារភ្លោះបងប្អូនគេមានលក់អីវ៉ាន់ច្រើនប្រភេទច្រើនមុខស្អាតហើយបងប្អូននៅក្នុងអាគារភ្លោះស្អាតហើយដំណើរកំសាន្តនៅកូឡាឡាំពួរជាលើកទី3របស់អ្នកខ្ញុំហើយបងប្អូនចាំតាមដានទាំងអស់គ្នាបងប្អូនខ្ញុំទំត្រឡប់មកពីអាគារភ្លោះណាបងប្អូនកូនកូនខ្ញុំគាត់ដើរលេងអស់កម្លាំងឥឡូវគាត់ហែគាត់សុំញ៉ាំអីសិនហើយយើងនឹងបន្តដំណើរទៅកន្លែងផ្សេងទៀតណាបងប្អូនអរគុណដែលបានតាមដានវីដេអូរបស់អ្នកខ្ញុំចាំតាមដានវីដេអូថ្មីជាមួយខ្ញុំទៀតបងប្អូនខ្ញុំនឹងថតទិដ្ឋភាពថ្មីស្អាតស្អាតបងប្អូន